ស្រីកញ្ចិនចិត្តមេត្រីបើតាមការសិក្សាស្រាវជ្រាវថ្មីមួយបានបញ្បង្ហាញឲ្យដឹងថាអង់គ្លេសបានធ្វើការពិសោធន៍ថ្មីទៅលើវាកសាំងអាមេរិក Pfizer និងបានរកឃើញវិធីធ្វើឲ្យប្រសិទ្ធភាពវាការលាងថ្វេដងប្រឆាំងទៅនឹងវីរុស COVID-19 បំលែងខ្លួនថ្មីដែលតើនេះបើតាមការចិញ្ច່າຍដោយទីភ្នាក់ងារ Podium Reuters នេះថ្ងៃទី23ខែកក្កដាឆ្នាំ2021 ការຕົកចន្លោះពេលយូរក្នុងការចាក់វ៉ាក់សាំងបង្ការ COVID-19 របស់ក្រុមហ៊ុន Pfizer សម្រាប់ដូសទី2អាចជួយបង្កើនកម្រិតអង់ទីគរខ្ពស់ជាងការຕົកកំលាតចាក់វ៉ាក់សាំងរយៈពេលខ្លីប៉ុន្តែនៅក្នុងចន្លោះពេលនេះកម្រិតអង់ទីគរអាចនឹងថយចុះក្រោយការចាក់ដូសទី1រួចនេះផ្អែកតាមការសិក្សាថ្មីមួយដែលត្រូវបានដកស្រង់នឹងចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃសុក្រទី23ខែកក្កដាឆ្នាំ2021ការសិក្សាខាងលើរបស់សាកលវិទ្យាល័យ Oxford មានមូលដ្ឋានលើចក្រភពអង់គ្លេសអាចនឹង ដោយដកការបង្កើនយុទ្ធសាឆៈវៈសង្ខប្រឆាំងនឹងវ <make positive> <#mut> ីរុសបំលែងថ្មីដេតាតាមការសិក្សាខាងលើដដែកការរក្សាគម្លាតឬចន្លោះពេលនៅក្នុងការចាក់វ៉ាក់សាំង Pfizer ដោះទី២អាចនឹងជួយបង្កើនកម្រិតអង់ទីគ័រប្រឆាំងនឹងវីរុសបំលែងថ្មីដេតា នៅចន្លោះពេលនេះកម្រិតអង្គតិកក្រោយចាក់ដុសទី1នឹងថយចុះហើយអាចនឹងបន្តថយចុះបន្តតាមទៀតក្នុងចន្លោះពេលនៃការទុកកំលៀតរយៈពេលយូរមុននឹងចាក់ដុសទី2ក៏ប៉ុន្តែបន្តពីបានចាក់ដុសទី2រួចនោះកម្រិតអង្គតិកគឺកើនឡើងខ្ពស់ឡើងវិញត្រង់ជើងពីដងបើធៀបទៅនឹងការទុកចន្លោះពេលខ្លីមុននឹងការចាក់ដុសទី2ដោយការអនុវត្តធម្មតាក៏បញ្ជាក់ថាការពីខែធ្នូឆ្នាំ2020កន្លងទៅអញ្ញាធិសុខាភិបាលអង់គ្លេសបានទុកចន្លោះពេលចាក់ដុសទី2នៃវគ្គសាង រហូតដល់ទៅ12សប្តាហ៍ឯណោះក្រោយការចាក់ដូសទី1គណៈក្រុមហ៊ុនផលិតវ៉ាក់សាំងអាមេរិកមួយនេះបានព្រមយល់ថាគ្មានផលតាំងអាចបញ្ជាក់ថាការຕົកចន្លោះទៅបែបនេះអាចបង្កានប្រសិទ្ធភាពវ៉ាក់សាំងនោះទេជាធម្មតាកំលៀបនៃការចាក់វ៉ាក់សាំង Pfizer ដូសទី2រយៈពេល3សប្តាហ៍ក្រោយការចាក់ដូសទី1កម្មវិធីនេះឧបត្ថម្ភដោយធនធានា Acilida ATM Acilida ប្រាក់បានចរ៉ាន់រហូតដល់10,000ដុល្លារឬ40លានរៀល